ឡើយយើងលុតជង្គង់តែម្ដងណាប្រធានលោកមេបាតូចទៅមេបាធំចាគឺថាលោកអង្គុយតន្ទឹងរង់ចាំយូរមកហើយឥឡូវនេះគឺថាយើងខ្ញុំទាំង4ទាំង5 6អ្នកនេះសូមគោរពជម្រាបសួរដល់លោកមេបាប្រុសស្រីលោកតាលោកវាលោកមីងលោកយាយទាំងអស់ក៏ដូចជាលោកមេបាធំលោកគ្រូព្រះអាចារ្យជាអធិបតីសុខសប្បាយជានិច្ចទេលោកម្ចាស់ចាសុខទុក្ខជានិច្ចធម្មតាសុខខាងអ្នកសុស្ដីក្នុងគ្រួសារចាក្រុមគ្រួសារយើងខ្ញុំគឺថាសុខសប្បាយខ្លាំងណាស់ចាជាពិសេសគឺថាទៅដល់ទីកន្លែងណានាំសុខនាំសេរីជូនលោកមេបាលោកម្ចាស់ណាចាទុក្ខសប្បាយណាស់សូមជើងតាមបបប្រកបជាតាមកាយស្បក្នុងការពុតសាធុមានជ័យបានចឹងលោកមេបាបានចាត់ប្រើយើងខ្ញុំជាក្រុមគ្រួសារសុខចម្រើនសេរីសួស្តីតែប៉ុណ្ណឹងនេះមិនមែនតែ2អ្នកទេលោកម្ចាស់ចាគ្នាច្រើនតិចហើយគឺថាមានសុខចានាងខ្ញុំសួស្តីចាខាងនេះសុខចម្រើនចាគឺថាសុភមង្គលចូលមកបំពេញកិច្ចការងារជូនលោកមេបារៀបរាប់ផ្លែឈើឲ្យគ្រប់ចំនួន36មុខព្រោះថាផ្លែឈើលោកមេបាព្រឹកមិញហ្នឹងគឺថាហើយចំនួនមកប្រឹកមិញជាង1គីឡូដីបងអើយឆ្ងាយណាស់ចាអញ្ចឹងមិនដឹងថាមានផ្លែឈើមុខមួយណាទេបាទអញ្ចឹងយើងខ្ញុំក៏សូមបំពេញភារកិច្ចរៀបរាប់ផ្លែឈើជូនលោកមេបាដូចតទៅខុសឆ្គងយ៉ាងណាក្ដីមិនសំតំណងចាឬមួយក៏ណែខុសណែទំនៀមទម្លាប់ស្រុកទេលោកមេបាយ៉ាងណាក្ដីក៏សូមទានអខន្តីអភ័យទោសដល់ក្រុមយើងខ្ញុំផងបានចង់ជ័យអងជ័យសួងសួរសកងយើងខ្ញុំសូមអនុញ្ញាតឡើងទៅរៀបរាប់ផលពីបណ្ដាការនៅផ្លែឈើទាំង36មុខជូនលោកមេបាពិតជាមានជោគមានសេរីពិតប្រកបមែនអងមែនបើពិតជាមែនបានអ្វីជាបន្ទាល់
ត្រៀបចំត្រៀបតាតាតួញៀនជាណែអើយចាយ
បាទឥឡូវនេះគឺថាខ្ញុំអ្នករួមនៅខាងមុខនេះមិនដឹងថាអ្នកបេះបលេះនឹងគ្រប់ឬមួយក៏មិនគ្រប់ទេណាបងមើលឥឡូវខ្ញុំរាប់បន្តិចសិនអូមានសមមាននំកោមានតាពាំងបាយជូរ30 32 34បងអើយមិញអត់ទាន់បានបេះទឹកផងណែទឹកនៅខាងក្រោយនេះក៏ជ្រៀងជេងក៏តបេះជេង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 ដល់អត់បានទាន់បេះចិត្តណែលោកមេបារៀបមង្គលការកូននោះអត់មានទឹកនឹងអត់កើតទេបាទតោះយើងអង្គទូកទៅរកទឹកមួយជើងទៀតឲ្យគ្រប់36មុខចាឥឡូវទុកណែអីវ៉ាន់ហ្នឹងនៅហ្នឹងសិនហើយបាទចាំគ្រប់ចំនួនយកទៅជូនលោកមេបាតែម្ដងចាតោះឥឡូវយើងថយទៅអង្គទូកណាបងណាទូកខ្ញុំនឹងលឿនណាបងគាត់តែងាយបែកចាយណាលោកណាសបាយពេលថ្ងៃគេណាណាលោកណាសបាយពេលថ្ងៃអូយលឿនណាស់មកហើយចេះណាស់ទៅរកទឹកណាថ្ងៃណាជួលោកមេបាថ្ងៃអើចេះណាស់ទៅរកទឹកណាថ្ងៃណាជួលោកមេបាថ្ងៃអើសុំសុំសុំសេរីណាលោកាយសេរីថ្លៃថ្លាជាណាជាណាថ្លៃណាណាលោកាយសេរីថ្លៃថ្លាអូយបងឲ្យទុកនេះលឿនណាស់នំអំប៊ីផុតច្រាំងអូខ្ញុំដឹងទៀតថាទុកនឹងឈ្មោះអីឈ្មោះអីតើទឿសែនចៃបារមីប្រសិទ្ធចាញ់យល់ឆ្នាំអូយបងឲ្យទុកនឹងអំលឿនណាស់បាទឥឡូវចេះបងហើយកុំឲ្យយូកាលោកមេបាចាំយូរហើយបាទឥឡូវយើងរែកកដៀតទួលទៅជួបលោកមេបាតែម្ដងបាទចាំអូនថយមកក្រោយទៅណាឥឡូវយើងថយទៅក្រោយវិញណាបងណាចាក្រុមគ្រួសារសឹកចម្រើនសិរីសួស្តីលោកជីកងណាចាបាននាំមកហើយភពភិបណ្ដាការមានផ្លែឈើទាំង36មុខឃើញថាអំទូផងរំផងជ្រៀងផងមិនដឹងថាគ្រប់ឬមួយក៏មិនគ្រប់ទេឥឡូវលើកជូនលោកមេបាតែម្ដងណាទេណាចាសុំសុំលើកជូនលោកមេបាតែម្ដងសូមជម្រាបសូមជម្រាបប្រសាសន៍លោកមេបា
ឃើញថាផ្លែឈើយើងខ្ញុំបានបេះនេះចាគេថាមកពីឆ្ងាយណាស់មកពីភូមិសបុកស្រុកសម្បូរនគរមានជ័យព្រៃហែមកពៀនផលិតឃើញថាផ្លែឈើទាំងអស់មាន36មុខក្នុងមួយមុខមានមួយស្លឹក5ផ្លូនក្នុងមួយផ្លូនមាន10ដំបងក្នុងមួយដំបងមាន2គូប៉ុន្តែយើងខ្ញុំបានបេះប្រលេះជាខ្នាច់យកតែមួយមុខមួយគូមួយមុខមួយគូជាមកជូនលោកបាពេជ្រពេលមើលមើលថាតាសពមិនសពគ្រប់មិនគ្រប់បើថាមិនគ្រប់ទេយើងខ្ញុំនឹងអុំទូកទៅបន្ថែមទៀតទៅរកជូនលោកមេបាគាត់ថាគ្រប់លោកម្ចាស់ណាចាយើងបោះកាត់គូតាមកាលាភាគ្រប់ខ្លួនហើយគឺទៅព្រីខកជាបដាកាលគឺដល់មានអាចគាត់ថាគុំក្នុងការលកាត់សងកាត់ហើយបីតៃអត់នៅតែផងព្រីខកថាមកខកដល់ខកអបាយព្រីតែជឿនឹងទេសុខទេបកាយតែណាជូនលោកមេបាតតចាប់ចុងចាប់ដើមលោកមានចិត្តងប់ជាប់ដៃគេហៅថាអង្ប៉ៅលោកម្ចាស់ណាបាទចឹងយើងខ្ញុំក៏គ្មានអ្វីតបស្នងសងគុណដល់លោកមេបាដែរគឺមានតែចម្រៀងច្រៀងជូនពរជ័យលោកមេបាមួយបាត់ដោយបាត់ភូមិភួងលោកម្ចាស់ណាអណាខ្ញុំសោកហើយលើកដៃឯងជូនពរជ័យសេរីអាយសួស្តីលោកកាយក្រុមប្រកកាសូមហើយអលមេបានឹងកូនប្រុសកូនស្រីបានប្រកបមើអងអីតែសុខខាងអីបានចូលកាយចិត្តាលោកកាយរៀងរាល់ថ្ងៃអើយចាំងជ័យយងជ័យសួងសួរសកងសកប្រកាសជាសកមែនណងមកពិតជាមែនបានដើម្បីជាបន្ទាល់អូ
ាមកគ្រាសិនណាម្ចាស់ណា